យាយឲ្យអស់ហើយឈប់សួរខ្ញុំទៀតខ្ញុំនិយាយឲ្យអស់ថ្ងៃហ្នឹងហើយឈប់សួរខ្ញុំទៀតតាមើលផ្នែកដឹងហើយសក់អត់បានកក់ឯនេះយកអ្នកហ្នឹងទៅចូលចិត្តគូបងណាបងធារ៉ាហូបបាយហើយនៅហូបហើយបងបងជាមនុស្សនាំសំណាងនាំហ៊ូសុយអរគុណច្រើនជូនពរឲ្យគាត់លក់ផលិតផលឲ្យទុះឲ្យដាច់ខ្លាំងនិយាយមែនបងពេលដែលគាត់លក់ដាច់ខ្លាំងក៏ខ្ញុំសប្បាយចិត្តដែរនិយាយមែនណាខ្ញុំសប្បាយចិត្តនិយាយមែនក្បងនេះអត់មើលបានណាបើគាត់គាត់លក់ដាច់ទូខ្លាំងខ្ញុំសប្បាយចិត្តហ្មងខ្ញុំនិយាយមែនຕົកជួហៀពេញនឹងទៀតតែឯងប្លែកក្បងទៀតវិចៅឥឡូវជួបមុខជេរហូតនៅឡាយជាមួយបងអូនជាមើលវិញទៅឡាយចាំខ្ញុំទៅឡាយមួយគាត់បងខ្ញុំនឹងទៅឡាយមួយបងជាចាំត្រៀមទាំងអស់គ្នាហើយគាត់ទៅយាមនៅណាទេនេះគាត់ប្រាប់ខ្ញុំនេះយាមនៅណាវិញគាត់ឆាប់មែខ្ញុំចាញ់មកដាក់ស្នាទៀតហើយដាក់ស្នាមុខវាធីរ៉ាអត់ចាយធីរ៉ាស្រឡាញ់អត់ចេះបែកគ្នាអត់យកមកនិយាយក្នុងការឡាយសោះយាយមែនបងខ្ញុំឡើងគ្នាខ្ញុំអត់ដែរនិយាយក្នុងឡាយសំបីតែការផុសខ្ញុំផុសតែក្នុងTikTok ម្ដងគាត់ហើយខ្ញុំអត់ដែរនិយាយរឿងគ្រួសារខ្ញុំទេដោយសារអីយើងទទួលយកគេហើយបងឯងយល់ថាទោះបីគេមិនក៏យើងត្រូវទទួលយកគេដែរព្រោះមុនស្រឡាញ់គ្នាយើងត្រូវដឹងថាម្នាក់នឹងមានអីម្នាក់នឹងធ្វើអីគេម្នាក់នឹងសល់អីគេបងឯងយល់អត់អញ្ចឹងមុនដែលយើងស្រឡាញ់គ្នាខ្លាចជាសង្សារខ្លាចជាប្តីប្រពន្ធយើងទទួលស្គាល់ថាអតច្ចរិតម្នាក់នឹងបែបនឹងធ្វើអញ្ចឹងតែមកពីយើងខ្លួនយើងជាអ្នកទទួលយកបងយល់អត់អញ្ចឹងទោះបីមិនក៏យើងទទួលយកដែរខ្ញុំមិនដែរចេះនិយាយខ្ញុំមិនដែរចេះអីទេដោយសារអីមុនដែលយើងទទួលយកម្នាក់ហ្នឹងគឺយើងដឹងហើយអាច្រកអានេះឆ្លើយច្រកវាច្រកមីនេះឆ្លើយអាច្រកមីនេះអត់ធ្វើអីទេតែយើងទទួលយកដោយសារអីគឺយើងស្រឡាញ់ដល់បែបអញ្ចឹងកុំនិយាយពីគេយើងគេមិននិយាយពីយើងយើងមិននិយាយពីគេចោលឲ្យខ្ញុំដែរចេះនិយាយទេបងខ្ញុំឡើងគ្នាមក4ឆ្នាំហើយនៅមួយគ្នាបាននៅមួយគ្នាបានចប់ចាយអានខមមិនផងអានតើបងមើលអត់តន់មកឲ្យសេខ្មែរមកកុំសេអង់គ្លេសខ្ញុំចេះអង់គ្លេសខ្ញុំប្រាប់ទៅហើយអ្នកស្រឡាញ់ខ្ញុំតើលេងឆាតមួយគេអង់គ្លេសហើយប្រាប់ម្ដងពីរដងលេងនិយាយមកប្លុកឯងចោលចប់បងនិយាយត្រូវណាស់ចាឥឡូវឧទាហរណ៍ថាមួយអ៊ំធីណាន់ចាមួយអ៊ំធីណាន់ណាក៏មានអីឯងជីវិតគាត់ដើរជ្រៀងអឺមួយថ្ងៃប្រហែលប៉ុន្មានតែខ្ញុំស្រឡាញ់គាត់ខ្ញុំទទួលយកគាត់ខ្ញុំដឹងថាគាត់នៅចំណុចណាគាត់ធ្វើអីបងយល់ទេបងយល់អត់អញ្ចឹងយើងទទួលយកហើយទោះបីមិនគឺយើងទទួលយកដែរយើងអ្នកជ្រើសរើសមកវាអង្គុយមិនណាគេអីសថាទីអ្នកខ្លះបែកនិយាយទៅប្រហែលអាបងហើយមិនអង្គុយមិនណាគេយើងអ្នកជ្រើសរើសទោះបីមិនក៏យើងអ្នកជ្រើសរើសដែរបងមិនអង្គុយមិនណាទេ
មីងមិនដែរមើលក្មួយដល់តែក្មួយជាស្រឡាញ់បានមីងអរគុណច្រើនបងសូមដាក់ស្នាមដល់ទៀតនេះមកពីថោហៃផកតហៃកុំហៃកុំនេះសោះអួយរើយដល់និយាយនោះនេះព្រោះតែអូនស្រឡាញ់ទៅណាអត់ខ្លោយបាត់បងធីរ៉ា2ថ្ងៃនេះនឹកណាស់ប្អូនធីរ៉ាឈប់យកប្អូនណាន់ប្រមូតឲ្យម៉ែបងក៏និយាយទៅខ្ញុំអត់ចង់និយាយអីច្រើនដដែលខ្ញុំថ្ងៃនេះខ្ញុំនិយាយតែម្ដងអស់ហើយខ្ញុំអត់ចង់ទៅនិយាយដដែលសំប្រព័ន្ធដដែលហើយផេករបស់គាត់អីរបស់គាត់ខ្ញុំអត់ចេះកុហកទេខ្ញុំប្លុកចោលហើយខ្ញុំអត់ចង់ឃើញសកម្មភាពទេបើខ្ញុំប្លុកចោលអស់ហើយអញ្ចឹងបងកុំសួរអីពាក់ព័ន្ធនឹងទៀតខ្ញុំឆ្អែតហើយខ្ញុំធ្វើល្អ2ឆ្នាំហើយអញ្ចឹង2ខែក្រោយនេះក៏ខ្ញុំអក្រក់ខ្លាំងធ្វើល្អ2ឆ្នាំមើលឃើញហើយមើលឃើញ2ខែអក្រក់ចុងក្រោយបងប្អូនយល់អត់សូមសរសើរខ្ញុំសូមសរសើរខ្ញុំស្រឡាញ់មនុស្សបែបហ្នឹងបងអើយពេលខ្លះយើងអ្នករស់ស៊ីយើងហត់អញ្ចឹងយើងត្រូវការមនុស្សដែលនៅចិត្តយើងចាំលើកទឹកចិត្តយើងដែរយើងត្រូវការមនុស្សដែលឱបយើងពេលដែលយើងពិបាកខ្លាំងបងពេលដែលខ្ញុំពិបាកខ្លាំងខ្ញុំមិនដឹងខ្ញុំទៅនិយាយមួយណាគេមានតែខ្ញុំញ៉ាំស្រាកែមានខ្លះគេសួរខ្ញុំថាឲ្យខ្ញុំចូលចិត្តស្ដាប់ចម្រៀងខ្ញុំមិនដឹងថាខ្ញុំត្រូវទៅនិយាយមួយណាគេបងយល់អត់ចឹងមានតែខ្ញុំបើហៅតាមបទចម្រៀងហ្នឹងទៅខ្ញុំស្ដាប់ម្នាក់ឯងអីម្នាក់ឯងពួកខ្ញុំមិនចេះនិយាយដើមគេទេបងបងឯងមើលតែខ្ញុំឡាយទៅមានរឿងមួយណាគេនិយាយដើមណាគេអត់ខ្ញុំអត់ចេះទេហើយខ្ញុំអត់ទៅនិយាយដើមគេហ្មងបើតែបើខ្ញុំអស់មកអត់ឃើញអ្នកនេះមិនខ្ញុំនិយាយមុខហ្មងខ្ញុំអត់ចូលចិត្តនិយាយដើមគេទេទាំងមិនទាន់មានប្រពន្ធចាបងចាស្រោវឹងហើយទៅដេកទៅខ្ញុំអត់ទាន់ផឹកផងស្អាតណាស់អូនស្រីប្រាំសម្បត្តិរាអស់រយៈពេល4ឆ្នាំហើយអរគុណច្រើនបងអញ្ចឹងសម្រាប់អ្នកដែលគាត់តែងតែអោតាមដានមើលសម្រាប់ទីណាខ្ញុំមិនដែរឡាយទេខ្ញុំមិនដែរនិយាយមកខ្ញុំមិនដែរនិយាយអីពាក់ព័ន្ធជាមួយគ្រួសារមកខ្ញុំមិនដែរនិយាយទេអញ្ចឹងអ្នកខ្លះអត់ដឹងពីជីវិតប៉ាត់របស់គេថាម៉េចទេហើយអូនស្រីស្អាតបងស្គាល់អូនយូរហើយតាំងពីអូននៅបវត្តអូនគឺជាមនុស្សល្អខ្លាំងណាស់អរគុណច្រើននិយាយទៅអ្នកនៅបវត្តគឺស្គាល់ខ្ញុំច្រើនណាស់អ្នកនៅបវត្តខាងស្បែករៀងគាត់ក៏គាត់ស្គាល់គ្រូសាខ្ញុំដែរគាត់អ្នកនៅខាងស្បែករៀងនៅបវត្តស្គាល់គ្រូសាខ្ញុំទាំងអស់ចុះហេតុអីខ្ញុំចេញមកតែខ្លួនរស់ស៊ីក្បាលមួយលាក់ម្នាក់ឯងតាំងពីចាញ់សំសើចសម្រាប់ធារាមកខ្ញុំលៀបទៅត្រូវហើយខ្ញុំតែងលៀបរហូតសំឡាញ់ធារាគឺជា idol របស់ខ្ញុំអរគុណច្រើនបងចាខ្ញុំពិបាកចិត្តស្ដាយច្រៀងដែរចាគ្មានអ្នកណាដឹងជាងម្ចាស់ខ្លួនទេហើយនឹងគ្រួសារទេត្រូវខ្ញុំរងងៃខ្ញុំមិនដែរទៅនិយាយហើយខ្ញុំមិនដែរថាអត់ទៅពិបាកចិត្តមួយណាគេខ្ញុំមិនដែរនិយាយសំបីតកូនចៅខ្ញុំមិនដែរនិយាយឲ្យកូនចៅខ្ញុំដឹងថាអើខ្ញុំពិបាកចិត្តកម្រិតណាសំបីតម៉ៃអើខ្ញុំមិនដែរនិយាយដឹងសួរគាត់បងរឿងគ្រួសារមកគឺអត់ហ្មងបងយល់ពីមនុស្សស្រីក៏ធ្លាប់ជួបដែរចាបងទៅបានស្គាល់នឹងតាមដានបងស្រាប់តែបែកគ្នាបាទចាខ្ញុំលៀបម្សៅធារាត្រូវដែរចាត្រូវបងជ្រៀងណាស់អឺ1ឡូ15ដុល្លារបងហើយខ្ញុំធ្វើល្អអស់ហើយលៀបតាំង2019ក៏លៀបម្សៅខ្ញុំតាំង2019ណាបង
អូនបងនៅបវត្តនៅម្ដុំណាស់ដែរបងអូននៅបវត្តពីកាល2010 2011 12 13ខ្ញុំនៅបវត្តបងខ្ញុំនៅបវត្តតែឥឡូវខ្ញុំឈប់នៅបវត្តទេខ្ញុំឈប់នៅបវត្តទេបងអញ្ចឹងសម្រាប់បងដែលគាត់នៅខាងបវត្តគាត់ស្គាល់ខ្ញុំហីហើយខ្ញុំអត់ចេះចង់បានរបស់គេទេខ្ញុំប្រាប់ឲ្យងាប់ទៅយកទៅអត់បានទេណាងាប់ទៅយកទៅអត់បានទេខ្ញុំអត់ចង់បានរបស់គេទេនេះបងគាត់លៀបតាំង2019ហ្នឹងណាបងប្អូនចង់បាន UV មួយមួយទីប15ដុល្លារអមួយទីប10ដុល្លារមួយទីប10ដុល្លារពីរទី15 UV កាយមិនឆ្ងាយតែបងត្រូវចាប់ឲ្យបានក៏ប៉ុន្តែអូនមិនឆ្ងាយទៅបាក់ចិត្តលើក៏យ៉ាបងមិនជឿលើវាស្នាតែហេតុអ្វីដែលពេលបានជួបអត់ធ្វើឲ្យបងនេះគិតថាពួកយើងដូចជាគូដែលទេវតាបានចាគុំឆ្នាំពេកទៅហើយព្រឹកឲ្យមីហ៊ុនឡើងមកស្វែងរៀងមើលនីមចាម៉ាចាំស្អាតឲ្យតាយទៅកម្មគ្រីមយប់លោកម៉េចមកឡូ15ដុល្លារបងទទួលស្គាល់ថាម្សៅលាបឲ្យបាត់មុនល្អតែមូលហេតុអីមកអត់សអញ្ចឹងបងមិនស្អាតនឹងអត់សហើយណាធម្មជាតិក៏បានលោងលោងឯងបងបិទម៉ាស់លាបជាមួយស្រោមបានភ្លឺខ្ញុំលក់នៅថៃរាល់ថ្ងៃសំខាន់តម្លៃសមរម្យអ្នកប្រើឲ្យល្អទេចាបងឲ្យមីហ៊ួនមកសិនមកចាឲ្យមីហ៊ួនទៅវាមិនចេះជូនទៅប៉ែនម៉ាក៏អាចតាយទៅជូនទៅប៉ែនបងធីរាអឺលេយកអឺដាក់បងអាហ្នឹងគេអាចប្រើក្លិនកោបគេប្រើក្លិនឬឈើក្លិនឬឈើបានបំបត្តិមុនអ្នកដែលគាត់មានបញ្ហាមុនបងណាលេយកមានប្រម៉ូសិនអត់មួយឡូ15ដុល្លារបងបងការបានមកស្វាយអន្តតិចអឺខែរៀងភ្លៀងខ្ញុំទៅអើយបងរៀងភ្លៀងព្រមស្រឡាញ់បងជានៅទៅបងអត់តន់គិតទេបងចាំមើលសិនស្មោះលែងពីរាប់ឆ្នាំបងអើយបានសង្ឃាយមិនជាឆ្នាំនៅហើយឲ្យវាមកជួយច្រកថ្មហើយមួយទៀតរឿងដែលពួកខ្ញុំហ្នឹងគឺខ្ញុំមិនចង់បង្ហាញនៅក្នុងបណ្ដាញសង្គមទេឲ្យតែចេញទៅអើចេះមួយចេះពីរអឺអ្នករស់ស៊ីអនឡាញមានបញ្ហាអត់ចប់អញ្ចឹងណាពេលខ្លះប្រហែលណាបងប្អូនយើងម្នាក់ឯងយើងភ័ព្វចិត្តគេទៅទេ
លេនឹងលៀបបាត់ជួមអត់លៀបបាត់ជួមប៉ុន្តែបងត្រូវប្រើជាសែតបងណាពេលដែលបងលៀបទៅចារៀងកដៅមុខបន្តិចប្រាប់មុនហើយអ្នកដែលមានបញ្ហាជួមស្រលាញ់គ្នារាប់ឆ្នាំមិនអីបើសិនខ្លៃមិនច្បាស់លោកនោះទេគេប្រកាន់ពីគេក្តីស្រលាញ់គេបែបណាចុះអ្នកដែលគាត់មានបញ្ហាមុខមុនមុខជួងប្រាជាសែតល្អខ្លាំងហ្មងខ្ញុំតានីឲ្យលៀបអត់បាត់សងលុយវិញកុំកែសំភោះណាម៉ាមានម៉ែមានកែណាច្រកអូនល្អកុំស្ដាប់អ្វីគេនិយាយច្រកអូននិយាយមនុស្សណាក៏ផឹកអូខ្ញុំក៏ផឹកដែរបងញ៉ាំអឈុត150ម៉ានឡូបងចាំតិចបងខ្ញុំចូលមកកណ្ដាលបង150បាន10បាប់មើល150បាន12ឡូបង152ឡូអ៊ំទុកទៅផ្ទះអត់អត់ទាន់ដឹងឯនេះនៅណាខ្ញុំផឹកឡើងស្លប់ខ្ញុំផឹកហើយខ្ញុំផឹកលេងសូទៀតខ្ញុំក៏ផឹកដែរយើងអត់ដឹងថាថ្ងៃណាងាប់ទេបងយើងប្រឹងរកស៊ីរងថ្ងៃគឺដើម្បីផ្ដល់ក្តីសុខឲ្យខ្លួនឯងក្នុងកូនអញ្ចឹងយើងត្រូវមានពេលសុបាយខ្លះអាណាមានតែពេលមានពេលមានទុករហូតចាយលែលៀបខ្លួនលៀបទៅដុសរោមឡើងស្អាតឡើងពណ៌កាឈូកណែអូអរគុណច្រើនបងនិយាយទៅលែខ្លួនគឺអ្នកដែលគាត់លៀបគឺគាត់ដឹងហើយបើជាលក់ដាច់ណាហ្វេនតែងច្រើនតាំងដឹងប្រើដឹកតាំងម៉ាស់នឹងឈុតមុខចាបងជួយតែងគាត់ឲ្យច្រើនច្រើនបងបងមុខខ្ញុំត្រូវក្តៅហើយខ្លោចខ្លាំងហើយជួបបាត់អត់បាត់បើជួមដោយសារកណ្ដៅថ្ងៃតែ10ថ្ងៃឯងអត់ផ្លៃស្បែកយកមកដោលុយវិញបងសប្បាយរីករាយអឺទេអ្នកខូចចិត្តស្អីអត់យល់នេះខមមិនឈួតឈួតញ៉ែត្រូវអសខ្មែរតិចមកញ៉ែឲ្យគេយល់កុំញ៉ែឲ្យអត់យល់ស្រីអីគេនេះសាស្រីទូចលើបឯងនេះស្រីទូចលើស្រីទូចលើតែនេះខូចសប្បាយរីករាយខ្ញុំជេនឹងមួយសិននឹងមីនឹងថាអញបោកមិនអត់ដឹងថាអឺអ្នកឯងចាស់ឬក៏ក្មេងឯងតែខ្ញុំសុំលើខមមិនយកមិននិយាយតិចណាអូនមើលជីវិតបងណាបើបងដេកសែតបងអត់ប្រឹងជាមួយអូនឯងដឹងរឿងអីខ្លះដែលក្នុងជីវិតបងថាជួបអីគេហ៎អូនឯងមកជួយគ្រប់គ្រងគ្រួសារបងមែនអូនឯងចាំកូនបងមែនអូនឯងចាំម៉ែបងមែនមិនចង់ឲ្យបងដេកឈឺចង់ឲ្យបងតរុនចង់ឲ្យបងអត់ធ្វើអីនៅឈឺដេកសិតព្រួយបារម្ភដោយសាររឿងក្តាត់ក្រហ្នឹងមែនកុំយករឿងហ្នឹងជាធំមានលុយមានអវ័យគ្រប់យ៉ាងតែត្រូវចាំណាលុយមិនអាចទិញសុខភាពនិងក្តីសុខបានទេកុំឲ្យលុយដឹកមុខ
ខ្ញុំអត់ចង់និយាយអាក្រក់ឲ្យបងប្អូនតែមិនមែនពេលហ្នឹងពេលឈឺចាប់ហើយដេកទៅតាមការឈឺចាប់អត់ធ្វើអីទេសួរថារងថ្ងៃខ្ញុំមានអីខ្លះខ្ញុំជួបរឿងអីខ្លះខ្ញុំធ្វើអីខ្លះចាំបើខ្ញុំដេកឈឺខ្ញុំគិតតែផឹកអូបដូកូនខ្ញុំណាស់ឈឺយកទៅដល់វៀតណាមនៅម៉ែខ្ញុំមកមិនថាខ្ញុំសុបាយចឹងក្បាលមួយម្នាក់ឯងរលាក់លាក់នេះតែត្រូវធ្វើជាមនុស្សរឹងមាំកុំឲ្យអ្នកដតីមេម៉ាយដតីគាត់ទន់ជ្រាយដោយសារយើងត្រូវធ្វើជាមេម៉ាយកុំរੂលើកទឹកចិត្តដល់នារីមេម៉ាយគ្រប់រូបមិនមែនសុបាយចិត្តដោយសាររឿងហ្នឹងទេគេស្លាញ់គ្នាដើម្បីធ្វើគ្នាមែនរងឲ្យបងប្អូនប្រច័ន្ទទៅពីមុខឯងរឿងធ្វើហ្នឹងអត់មានប្រច័ន្ទរឿងអីឯងមានដឹងថាជីវិតខ្ញុំអីខ្លះកូនខ្ញុំឈឺយកទៅវៀតណាមនៅម៉ែខ្ញុំមើលអត់មកដល់ទេហឹងតែខ្ញុំត្រូវមករាល់លុយបើខ្ញុំមិនមករាល់លុយបានលុយណាយកកូនខ្ញុំទៅប៉ែតមិញមិនដែរបានមើលក្មួយឡាយទេម៉ាត់ម៉ាត់ច្បាស់លាស់ជាមនុស្សស្មោះត្រង់ស្រឡាញ់ក៏អរគុណច្រើនបងបងមើល TikTok បងណាអូនណាអូនឯងត្រូវចាំណាមួយថ្ងៃឡាយតែម្ដងពេលម៉ោង7ចប់ពីឡាយក៏ថាក៏យំគាត់សែបតែចង់បញ្ចប់គាត់ទៅថតវីដេអូអោថាគ្នាអូនឯងឈឺចិត្តអត់បានឯងជាបងហ៎អត់មានរកអ្វីថ្មីជួយធ្វើវីដេអូអាបានទៅមុខឯង2ឆ្នាំមកគាត់ល្អតែ2ខែមកគាត់ជួយធ្វើអីបងខ្លះ2ឆ្នាំមកខ្ញុំធ្វើល្អអស់ហើយអញ្ចឹង2ខែក្រោយគឺខ្ញុំអាក្រក់ញោមឲ្យគាត់នៅផ្ទះខ្ញុំឲ្យគាត់ឡាយដើម្បីឲ្យគាត់ដឹងកំហុសគាត់កែគាត់កែយល់ទេខ្ញុំបាននិយាយឲ្យតាថាខ្ញុំអត់ស្រឡាញ់គ្នាខ្ញុំរាប់អានគ្នាឲ្យតែនៅជួយធ្វើទីផ្សារអើនៅជួយធ្វើទីផ្សារនៅជួយលក់មនុស្សខ្ញុំណាខ្ញុំស្រឡាញ់អ្នកណាខ្ញុំអត់ឲ្យមនុស្សដែលខ្ញុំស្រឡាញ់ប្រមាណឯងអ្នកស្គាល់ខ្ញុំមិនដឹងអត់មានអីក៏ដោយព្រោះម្នាក់ហ្នឹងខ្ញុំជាអ្នកជ្រើសរើសខ្ញុំអ្នកស្រឡាញ់ខ្ញុំអ្នកទទួលអ្នកឯងចូលមកក្នុងជីវិតខ្ញុំអត់មានអីក៏ដោយតែខ្ញុំសុំតែមួយពេលដែលយំពេលដែលខ្ញុំយំពេលដែលខ្ញុំមានបញ្ហាអ្នកឯងត្រូវស្ដាប់រឿងក្នុងចិត្តខ្ញុំអ្នកឯងត្រូវយល់ពីខ្ញុំមិនអ្នកឯងត្រូវដឹងដងដាក់ខ្ញុំទេយល់អត់មិនតែដឹងដងដាក់ខ្ញុំទៀតដែលខ្ញុំក៏ពឹងមានបញ្ហាគាត់ដឹងតើថារងឯងខ្ញុំមានបញ្ហាអីខ្លះហ៎គាត់ដឹងតើថាខ្ញុំមានរឿងអីខ្លះមិនគាត់ដឹងទេចង់ឲ្យគុំអត់ដឹងពីជីវិតឯងឲ្យគុំចូលមិនចូលមកខមមិនឈួតឲ្យកសាអញទៅអត់ដឹងពីជីវិតគេម៉ៃត្រឹមរូបភាពខាងក្រៅមិនអញ្ចឹងតើបានគេបោកបានណាបើសាអីគឺអរូបភាពខាងក្រៅហ្នឹងបានគេបោកវាចោលខ្ចុយហ្នឹងឯងដាក់រូបខ្មោចអីអត់មើលចាញ់លឺអញ្ចឹងដាក់រូបខ្មោច
ណាងាប់ខ្ញុំទ្រាំណាបងប្អូនបងប្អូនមករយៈពេល2ខែនេះខ្ញុំថាខ្ញុំអត់ចង់បែកបាក់ខ្ញុំអត់ចង់ឈ្លោះគ្នាទេកុំឲ្យអ្នកដែលធ្លាប់មើងងាយគាត់ស្អប់គាត់ឌីមដាំគាត់និយាយពីគាត់ខ្ញុំព្យាយាមតែខ្ញុំព្យាយាមនិយាយជាមួយគឺខ្ញុំមានតែខុសមានតែប្រុសមានតែឈ្មោលបាក់ដៃគូបងតាណាហើយគាត់តែម្នាក់ឯងគាត់មានដៃគូខ្ញុំមានដៃគូខ្ញុំគ្មានប្តីពន្ធមានអាណាទាំងអស់ខ្ញុំលែងប្តីខ្ញុំ4ឆ្នាំហើយខ្ញុំលែងប្តីខ្ញុំ4ឆ្នាំហើយអ្នកណាចូលខ្ញុំទៅដោះទេគោរពចំណាយឲ្យខ្ញុំដោះទេអ្នកនឹងប្តីខ្ញុំខ្ញុំនិយាយក្នុងឡាយតាំងពីដំបូងតាំងពីខ្ញុំចាប់ដៃគូមួយទីណានរតនាហើយមិនចេះតែអត់ដឹងរឿងគេមកខមមិនចឹងទេអត់ត្រូវទេយកអត់ដឹងពីជីវិតរបស់គេយកអត់ដឹងថាគេបែកម៉ាច់កុំឲ្យគេបោកប្រាស់ត្រឹមរូបភាពខាងក្រៅហ្នឹងយល់ទេស្លាញ់ fan ស្លាញ់ idol មកពេកកាត់មុខពេកណាកុំកាត់មុខបានចែករឿងល្អណាក្រោយច្បាស់ណាណែសាក់សៃនៅរស់ណាសាក់សៃនៅរស់នៅនេះមុនដែលខ្ញុំចាប់ដៃគូណាខ្ញុំហៅមកប្រជុំទាំងអស់បងខ្ញុំមកចូលចិត្តនិយាយត្រង់ខ្ញុំអត់ចេះកុហកអីហើយខ្ញុំស្រឡាញ់គឺខ្ញុំស្រឡាញ់អស់ពីចិត្តខ្ញុំធ្វើល្អអស់ពីចិត្តតែកុំឲ្យខ្ញុំស្អប់ខ្ញុំសងមួយគុណនឹងមលានមនុស្សខ្ញុំអាក្រក់ឡើងនឹងមនុស្សខ្ញុំគឺអាក្រក់ឡើងនឹងបងខ្ញុំអាក្រក់ឡើងនឹងខុសគេខ្ញុំស្រឡាញ់ស្រឡាញ់ណាស់ស្រឡាញ់ណាស់ខ្ញុំប្រាប់បងអង្គខេខ្ញុំពេលចាំខ្ញុំញ៉ៃញ៉ៃមួយណាគេអត់ខ្ញុំដាក់ញ៉ៃញ៉ៃមួយដាក់គេអត់ហើយគាត់មកញ៉ៃយករឿង2ខែមកញ៉ៃអត់មានឈ្លោះទេបងខ្ញុំអត់មានឈ្លោះទេខ្ញុំនិយាយឲ្យអ្នកខមមិនដឹងណាបងខ្ញុំខ្ញុំសួរខ្ញុំយកចិនឈ្មោះទេណាខ្ញុំពួកដៃមកគាត់ខ្ញុំថាបងស្លាញ់ខ្ញុំអត់ស្លាញ់បើអូនឯងក្បត់មកឲ្យអូនឯងលាយហេអត់មានយកពាក់ហ្នឹងមកនិយាយលេងណាបងអូនខ្ញុំរើសីទាំងពីបាត់ដៃទៅតែពាក់ហ្នឹងគូយកមកនិយាយលេងអត់ខ្ញុំសួរចេះហ៎ស្បាត់ឲ្យខ្ញុំមកបើងាក់បើហែងក្បត់ឯងឲ្យលាយតែខ្ញុំអត់និយាយឈ្មោះទេតែបងប្អូននឹងដឹងថាពីឆ្នាំខ្ញុំនៅមួយណាគេហេតុអីបាននិយាយពាក់ហ្នឹងហើយថានិយាយលេងនិយាយលេងមកជួយខ្លះហ្នឹងខ្ញុំទៅទូស្គាល់តាថាខ្ញុំស្រឡាញ់យាយមានអីឯងខ្ញុំទូយកគ្រប់អាចយ៉ាងខ្ញុំខ្ញុំទូយកគ្រប់អាចយ៉ាងដោយសារអីស្រឡាញ់ស្រឡាញ់យកអាចពាក្យថាស្រឡាញ់ណាគេនិយាយអីគេខ្ញុំអត់ខ្វល់ទេចង់ចង់ហេតុអីត្រូវស្បត់ទាំងដែលនិយាយពាក្យហ្នឹងមកដាក់ខ្ញុំទាំងតែខ្ញុំប្រឹងតាំងពីបាត់ដៃតតែហ៎ខ្ញុំប្រឹងបាត់ដៃតតែម្រាមដៃដាក់របស់ខ្ញុំនេះខ្ញុំមិនដែរចេះចង់បានរបស់គេបងប្អូនណាចេះហេតុអីបានការសម្បត្តិ
យកទៅនិយាយបែបហ្នឹងបងប្អូនបាទបងប្អូនជាញ៉ាំទទួលបានណាទូយកបានណាបងប្អូនទទួលយកបានអត់ខ្ញុំសួរ2ឆ្នាំចង្រៃទៅហើយហើយ2ឆ្នាំខ្ញុំរីចម្រើនអីផាហ៎ញុំដែរអីអោះញុំមកចង់និយាយខ្ញុំមកចង់បង្ហាញនៅលើសង្គមបណ្ដាញឯងតែអ្នកក្រែខំមិនកុំកាប់មុខពេកបងប្អូនតែអ្នកឆ្លងទៅអោខោថតហ្នឹងណាបងអូនទទួលបានអត់លេងរឿងឲ្យដឹងលេងរឿងសំដែងឲ្យដឹងសំដែងលេងអាចារ្យលេងរឿងអោខោមកវិញខ្ញុំខឹងអត់លេងរឿងឲ្យដឹងលេងរឿងយល់អត់សំដែងឲ្យដឹងសំដែងខ្ញុំអ្នកណែនឲ្យទៅថតរឿងមកវិញតើខ្ញុំឲ្យទៅថតជាមួយអាតៃតើចាំមកខ្ញុំអត់ចេះខ្ញុំអត់ថាខ្ញុំក៏នហាមកកំដឹកដល់កលោថាអាចពោះអីខ្ញុំមិនមែនត្រឹមដឹងប៉ុណ្ណឹងទេមែននៅសុកសុកខ្ញុំបែបហ្នឹងទេខ្ញុំទទួលយកតាអត់មានអីទេអូខេខ្ញុំទទួលយកអត់មានសមត្ថភាពទេអូខេខ្ញុំទទួលយកអត់មានលុយឲ្យខ្ញុំអូខេខ្ញុំទទួលយកទៀតអត់មានទៀតនឹងអូខេទទួលយកទៀតទទួលយកបែបម៉េចទៀតខ្ញុំទទួលយកបានមិនទៀតមកចង់បានមិនទៀតដល់ស្រាខ្ញុំទទួលយកខ្ញុំឲ្យនៅឡាយខ្ញុំឲ្យនៅផ្ទះខ្ញុំឲ្យទទួលស្គាល់ពីកំហុសខ្លួនឯងមិនទៅដើរផឹកថតអោបគ្នាដឹកដងខ្ញុំមែនឃើញខ្ញុំថតមួយប្រុសមែនហ៎ឃើញខ្ញុំថតមួយប្រុសមែនហើយអាពាក្យមិញណាបញ្ចេញតា 10% នៃការគាត់និយាយណាមានពាក្យខ្លះគាត់និយាយសាហាវជាងនឹងទៀតតែបងនឹងគាត់និយាយសុខនេះទុកក្នុងធុងខ្លួនឯងនេះនិយាយអត់ចាញ់ខ្ញុំថតមួយប្រុសមែនហ៎ចង់ធ្វើឲ្យខ្លួនឯងមានសមត្ថភាពត្រូវលើកខ្លួនឯងឲ្យមានសមត្ថភាពខ្ញុំលើកអស់ហើយចង់ថតរឿងទូមួយថ្ងៃជួលមកណាមួយថ្ងៃ 7,000 ក៏មីនីថតជួលថតដែរមួយថ្ងៃ 7,000 ក៏មីនីជួលថតដែរហឹមអឺមិនងឈួតតាដាក់ក្បាលខ្មៅអមម៉ែវាអីដាក់ខ្មៅដាក់ទៅដល់ខែដាក់ខ្មៅទៅដល់ខែចាំមួយថ្ងៃ 7,000 ក៏ខ្ញុំជួលដែរបងប្អូនមានណាគេហ៊ានជួលអត់ហើយមួយទៀតមីមួយដែលមកនៅផ្ទះអញចាញ់ទៅមាត់ច្រើនថ្ងៃកុំមាត់ច្បាប់អញប្រាប់ឲ្យហើយកុំស្មោះអញអត់ដឹងណាហ៎លក្ខណៈមានខ្ញុំអត់ឃើញហ្នឹងម៉ែមិនមានមកចាំអូគេខមមិនមកក្បាលខ្នងហ្នឹងទេអីទេយើងឯងអត់ទេអ្នកអរគ្នាខ្ញុំតោះអាចាទទួលខ្ញុំប្រាប់ហ្នឹងខ្ញុំខំអណិតយកមកនៅផ្ទះខ្ញុំអត់មានការងារធ្វើឯងមកដល់មាត់ច្រើនទៀតថាហ្វេណៃកាប់មុខអីហឹមប្រយ័ត្នមួយអញតិច
អញនិយាយហើយអញស្លូតយូរហើយកុំឲ្យសម្រាប់ធីរ៉ាខាំបែកមកវិញអញប្រាប់ធ្វើចិត្តឲ្យតិចក្មួយខ្ញុំតិចអស់ហើយបងខ្ញុំតិចអស់ហើយតែលើសពេក2ឆ្នាំនេះសួរខ្ញុំបានអីគេខ្លះខ្ញុំមានបានអីមានតែកៅមានតែទៅឯងតែនៅកុហកខ្លួនឯងទៀតថាអឺជីវិតវាបែបហ្នឹងជីវិតគឺវាបែបហ្នឹងយល់អត់និយាយខ្ញុំមិនដែលឃើញបងខ្ញុំគាត់ធ្លាក់ដល់ម្លឹងហ្នឹងតែ2ឆ្នាំហ្នឹងគាត់ធ្លាក់សាហាវទៅតែនិយាយចេះតែចង់អូតាមចង់និយាយខ្ញុំអត់ដែរបញ្ចេញអារម្មណ៍នៅលើបណ្ដាញសង្គមឯងបងប្អូនខ្ញុំនិយាយមែនណាហើយខ្ញុំអត់ចង់អក្រក់ដាក់ណាគេខ្ញុំអត់ចង់និយាយដាក់ណាគេឯងយើងអាណិតណាយកមកខ្ញុំមកធ្វើការតែមាត់ច្រើនខ្ញុំប្រាប់ពួកហ្នឹងខ្ញុំថាមនុស្សតែអញ្ចឹងតែអត់ចេះអសណាទៅទៅខឹងគ្នាអីគ្នាអត់ចេះអសតែប៉ុណ្ណឹងតែខ្ញុំប្រាប់កូនចៅខ្ញុំទាំងអស់បានអូអូខ្ញុំប្រាប់កូនចៅខ្ញុំទាំងអស់ថាគ្នាអត់ចេះអសតែកុំប្រកាន់ណាកុំប្រកាន់ខ្ញុំតិចណាស់បងអើយហើយខ្ញុំដេកទឹកខ្លួនឯងខ្ញុំកុហកខ្លួនឯងថាខ្ញុំអត់អីទេខ្ញុំអត់អីទេថ្ងៃណាមួយនឹងល្អប្រសើរតែខ្ញុំអស់ចិត្តមានសារនៅថ្ងៃហេតុអីមនុស្សខ្ញុំអត់ចូលចិត្តកុហកអីនៅកុហកខ្ញុំកុហកកុហកគ្មានថ្ងៃគេហើយមិនបាច់និយាយថាបងនៅស្រឡាញ់អូនដូចដើមកុំខ្ញុំអត់ចង់ស្ដាប់ទេខ្ញុំប្លុកទាំងអស់ខ្ញុំប្លុកទាំងអស់ខ្ញុំអត់ចង់ឃើញខ្ញុំអត់ចង់ដឹងលឺណាគេទៀតទេណាគេថតមួយណាគេណាគេផ្ចេញមួយណាគេណាទៅជីវិតរៀងរៀងខ្លួនដាក់ពេដាក់ត្រែនឹងអត់ទេឲ្យຕົកមួយទៀតតែຕົកអូខេនឹងខ្ញុំអត់ចង់ដឹងលឺទៀតទេហើយខ្ញុំអត់ចង់និយាយខ្ញុំអត់ចង់អោះចាញ់ពីខ្ញុំទៅគេនិយាយអត់ទេតែខ្ញុំនិយាយឲ្យមានអ្នកដែលខំមើលឲ្យគេដឹងឯងមិនជាខ្លួនគេឯងក៏ច្បាស់ម៉េចអាយក៏ច្បាស់មែនបែងចែកដាក់ទៅទាំងគ្នាកុំម៉ៃទៅទាំងអស់ចឹងល្អទេខ្ញុំពេល3 4ឆ្នាំខ្ញុំឡើងមកគ្រូសាខ្ញុំដែលមានអាណាដឹងខ្ញុំគ្មានមាត់អមាត់ទេខ្ញុំគ្មានមាត់អមាត់ទេណាខ្ញុំឡើងគ្នាមានអាណាដឹងមាត់អមាត់ទេគាត់ឈប់ឯអូនគាត់ឈប់នៅហ្នឹងហើយបងប្អូនដាក់បបេតបងប្អូនដល់ឯលវររលុយវល់ធ្វើទីផ្សារពេកពេកខ្លះគាត់ថាអឺយើងស្មោះត្រង់មួយគេគេស្មោះត្រង់មួយយើងគាត់ថាគេល្អជាមួយនឹងយើងរហូតបងប្អូនយល់អារម្មណ៍ហ្នឹងហើយខ្ញុំមិននិយាយពីគាត់មិនខ្ញុំស្អប់គាត់ទេខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ណាស់ខ្ញុំអាណិតណាស់ស្រឡាញ់ហើយអាណិតទៀតតែខ្ញុំមនុស្សខ្ញុំអត់ល្អទេពីខែក្រោយនេះគឺខ្ញុំអក្រក់ខ្លាំងខ្ញុំអត់មានសមត្ថភាពទេខ្ញុំអក្រក់ខ្លាំងណាស់
ខ្ញុំអាក្រក់ខ្លាំងហ្មងហើយពេលដែលខ្ញុំចង់ថតទីផ្សារទៅថតមួយណាគេគឺខ្ញុំនឹងឆ្លងវែងមួយប្រុសយល់ទេឆ្លងវែងមួយប្រុសហ្មងយល់ទេខ្ញុំចង់ធ្វើទីផ្សារថ្មីទៅថតមួយប្រុសថតមួយអាហ្នឹងស្លាញ់អាហ្នឹងថតមួយអាហ្នឹងស្លាញ់អាហ្នឹងបើមិនចង់ឲ្យខ្ញុំថតមួយនេះណាចិញ្ចឹមកូនខ្ញុំទៅមើលថែខ្ញុំទៅឲ្យដិតដាល់ទៅឲ្យមានសមត្ថភាពទៅណាដោយសារបងអត់មានសមត្ថភាពអូនដឹងតើថាបងអត់មានសមត្ថភាពទេតែអូនទទួលយកដោយសារអីស្រឡាញ់យកឡើយអូនដឹងថាអូនអត់មានបងអត់មានអីទេបងអត់មានផ្ទះអូនធ្វើឲ្យបងទៅធ្វើការបងឈប់ធ្វើការមកជួយធ្វើទីផ្សារអូនបងអត់មានអីក៏ដោយតែបងឲ្យកម្លាំងចិត្តអូនបងនៅក្បែរអូនបងនៅមើលថែអូនបងនៅជួយមើលបងអូនណាបងនៅជាមួយអូនពេលដែលអូនពិបាកអូនចង់មានស្មានតែអូនផ្អែកអូនចង់យំឲ្យអស់ថាអូនជួបរឿងអីខ្លះបងយល់អត់យល់ហើយថារាល់ថ្ងៃអូនជួបអីខ្លះអូនមានរឿងអីខ្លះណាអូនចង់ឲ្យបងពេលដែលបងពិបាកអត់ពេលដែលអូនពិបាកអូនអត់ដឹងនិយាយមួយណាគេទេបងយល់អត់អូនអត់ចេះនិយាយដើមគេទេនៅជាមួយអូនបងដឹងហើយស្ដាប់តែចម្រៀងដេកតែចុចទូរស័ព្ទពេលខ្លាំងពួយបេះតែសក់ខ្លួនឯងយកចិត្តឈួតទេបងដឹងតើអូនអត់ចេះនិយាយដើមគេទេអូនក៏អត់ចេះឡាយដែរអូនអត់ចេះទេប្រឹងតែធ្វើទីផ្សារប្រឹងតែរកលុយដោយសារអីអូនខ្លាចមនុស្សជុំវិញខ្លួនអូនពិបាកអូនចង់ឲ្យអ្នកដែលនៅជុំវិញខ្លួនអូនស្រួលបងយល់អត់យល់ពីលែងហ្នឹងឯងនៅរឿងច្រើនណាស់ដែលខ្ញុំអត់និយាយណាមកស្រឡាញ់ខ្ញុំម្ដងមកបងធីរ៉ាខ្ញុំមិនក្បត់បងទេស្មោះងប់អូខេទៅចាំខ្មោចខ្ញុំសិនមកចាខ្ញុំស្នេហាតែ30ពេ70ខ្ញុំរកស៊ីហើយបងប៉ុន្តែខ្ញុំអត់លុបលុនទេខ្ញុំងប់ទៅខ្ញុំអត់យកទៅទេខ្ញុំបានមកខ្ញុំចែកម្លែកូនចៅខ្ញុំគ្រប់គ្នាឆ្លងប្រមាណស៊ីប្រមាណបានប៉ុណ្ណឹងក៏ឡងមកដោយសារខ្ញុំធ្លាប់ស្រឡាញ់គេទុកចិត្តគេដូចដែលខ្ញុំស្មោះមួយគេស្មោះគេស្មោះគេដូចខ្ញុំស្មោះគេចង់និយាយថាខ្ញុំស្មានតែគេអឺស្មោះខ្ញុំដូចខ្ញុំស្មោះគេមកស្រររៀងមកដើរសួរប្រវត្តិដើមហេតុតាំងពីស្វ័យជ្រុំរហូតស្វ័យប្រហូតធ្វើមើលតឯងនឹងទូប្រុសហូរថាហ្នឹងជិះអឺអ៊ំទៅហៅមែនមកស្វ័យរៀងដើរសួរប្រវត្តិដើមហេតុតាំងពីស្វ័យជ្រុំរហូតស្វ័យប្រហូតធ្វើមើលមកឯងនឹងទូប្រុសអូចាំមានន័យថាដើរសួរប្រវត្តិដើរសួរប្រវត្តិចឯងមិនអីមកចឹងថាអូតំដឹងនេះអ៊ំតំនិយាយនេះងាប់ហើយស្ហានឡឹង Love you my twin thank you
ខ្ញុំអាយុ12ឆ្នាំខ្ញុំមកធ្វើការរោងចក្រខ្ញុំធ្វើបានដូចជាអាយុខ្ញុំធ្វើបាន3ឆ្នាំ4ឆ្នាំ15ឆ្នាំខ្ញុំធ្វើការកាស៊ីណូ16ឆ្នាំខ្ញុំមានប្តីខ្ញុំអត់ដែរមានសង្សារទេ16ឆ្នាំខ្ញុំមានប្តីហ្មងខ្ញុំអត់ដែរស៊ូម៉ែខ្ញុំស៊ូអ្នកស្វ័យជ្រុំស្វ័យភូទាំងអស់ខ្ញុំអត់ដែរមានប្រវត្តិមានសង្សារទៅដើរលេងអាឡេឡូណាទេហើយមានតែគេស្រឡាញ់ទេអត់ដែរមានសង្សារមកគេតាមស្រឡាញ់ច្រើនណាគេតាមស្រឡាញ់ច្រើនអត់ដែរមានសង្សារមានតែអ្នកតាមស្រឡាញ់អាយុ16មានប្តីហ្មងហើយទៅណាទៅណាឥឡូវសួរខ្ញុំសួរទៅណា16ឆ្នាំមានប្តីនេះហ៎16ឆ្នាំនេះមានប្តីនេះឥឡូវគិតមិនមកក្រោយគេឲ្យបងធារ៉ាអូស្រឡាញ់យាយណាក៏ចេះប្រចាំតែគិតរឿងប្រចាំតែមួយមកអត់រៀងរៀងខ្លួនទៅគិញផ្ទះអ្នកណាផ្ទះអ្នកដឹងភ្លឺរៀងរៀងហើយបើអើយណាគេក៏ប្រចាំដែរបងតាស្រឡាញ់ប្រចាំហើយអត់សង្សារកណ្ដាលតាស្រឡាញ់ប្រចាំវិញជឿខ្ញុំទៅតាស្រឡាញ់ប្រចាំហើយប៉ុន្តែមុននឹងប្រចាំទៅត្រូវសួរគ្នាសិនត្រូវយល់ពីគ្នាត្រូវដឹងពីអត្តចរិតគេហៅជាគាត់មានស្រីហើយអាហ្នឹងខ្ញុំដឹងតែយើងហ្នឹងមើលខ្លួនឯងបងចូលចាស់ណាមកដឹងហើយមើលខ្លួនឯងខ្ញុំមិននិយាយខ្ញុំអត់មានសិទ្ធិហាមឃាត់គេហ៎អានេះបាក់ព្រើមួយអ่ะម៉ែខ្ជិលនិយាយនំប៉ះពណ៌អារម្មណ៍កូនបងខ្ញុំអត់មាននេះទេគាត់ថាអ្វីដែលខ្ញុំធ្វើល្អមួយគាត់ខ្ញុំធ្វើល្អអស់ហើយហ្នឹងហើយអូនបើស្រឡាញ់គ្នាមិនទុកចិត្តគ្នាក៏នៅមួយគ្នាកើតដែរនៅមួយគ្នាកើតទេជឿបងមែននឹងយើងនឹងអត់ចេះមានសង្សារសោះនេះសួរពូម៉ាក់ខ្ញុំខ្ញុំមិនចេះខ្ញុំមិនដែរមានសង្សារមកធ្វើការរោងចក្រទៅវិញអាយុ14 15ឆ្នាំទៅធ្វើកាស៊ីណូ16ខ្ញុំមានប្តីខ្ញុំស្អប់អ្នកកុហកដែរមកមកជីវិតខ្ញុំខ្ញុំស្អប់ណាស់ខ្ញុំស្អប់ណាស់និយាយគ្នាត្រង់ៗទៅលោកមកត្រង់ទៅផឹកស៊ីប្រាប់ត្រង់ទៅសអអត់មានចាយនៅមីនីបានទៀតបានទៀតនិយាយតែប៉ុណ្្នឹងបានហើយកុំនិយាយដល់ស្អីនិយាយច្រើនណាយើងទទួលស្គាល់យើងស្រឡាញ់គាត់ហើយយកលកុំឲ្យទៅនិយាយទៅនិយាយទីតលនិយាយយូរទៅនិយាយកាន់តែហូសទៅទីតលឃើញថាថ្ងៃហ្នឹងមកនិយាយឲ្យហើយថ្ងៃហ្នឹងខ្ញុំមកនិយាយឲ្យអស់ចូលនិយាយទៀតហត់ហើយហើយពីណាក៏ដោយបើនៅតែសួរគាត់ឬគាត់ត្រូវតែចូលឆាតសួរគាត់ទៅមិនចូលមកឆាតសួរមិនទេពេលខ្លះវាប៉ះពាល់អារម្មណ៍ខ្ញុំដែរយល់អត់ប៉ះពាល់អារម្មណ៍ចាយដែរប៉ះពាល់អារម្មណ៍ខ្ញុំចឹងឈប់បានឈប់ទៅហើយនិយាយអីដល់សុបាយសុបាយវិញទៅហើយរឿងគាត់មួយខ្ញុំមិនដែរចេះយកទៅពេលខ្ញុំមិនដែរចេះនិយាយណាគេទេជួយខ្ញុំទៅបើសិនស្លាញ់ចាធីរ៉ាមិននិយាយរឿងហ្នឹងទៀតទេពីព្រោះអីរឿងវាចប់អស់ហើយបងប្អូនចូលមើលទៅខ្ញុំថតមួយណាគេក៏បានណែទាំងណែខ្ញុំជួលទូហ្មង
មួយថ្ងៃ 7,000 ណាណាហ៊ានជួទូមួយថ្ងៃ 7,000 ណាណាគេហ៊ានជួទូមួយថ្ងៃ 7,000 តែញោមអីធ្វើបានទៀងអស់ហឹមខ្ញុំអត់ចង់យករឿងចឹងចឹងមកនិយាយនៅក្នុងបណ្ដាញសង្គមទេខ្ញុំមកបងទៅឡើងក្រហមវិញហើយហើយដារៀងទៅចាយហ្នឹងឯងគាត់ដែរយ៉ាងខ្លួនតែប៉ុន្តែមានហ្វេនគាត់ខ្លាចចូលមកខមមិនឯងប៉ះពាល់អារម្មណ៍ចឹងអ្នកនរគ្នាខ្ញុំប្រាប់តែខមមិនមកខ្ញុំដាក់ខ្ញុំអត់ចាវឯងខ្ញុំអត់ចាវហ្មងខ្ញុំប្លុក Facebook ខ្ញុំប្លុក Page ចាខ្ញុំប្លុកហើយខ្ញុំអត់ចេះកុហកគេបងតែប្លុកទៅអត់ទាន់នេះដោយសារអីនេះខ្ញុំអាយមើលណាខ្ញុំប្លុកតាបងប្អូនយល់អារម្មណ៍ហ្នឹងហ៎នេះខ្ញុំប្លុកតាខ្ញុំមិនដាច់ចេះនិយាយលេងទេអាយុ12ឆ្នាំយកចូលរោងចក្រគេយកតែកាត់ប្រយបងបងឯងយល់ថាធ្វើម៉េចគ្រូសាអត់មានសុំគេឲ្យបានចូលធ្វើការអត់ទៅថតតឡើងអាយុតាញៀនបានឡើងប្រហែលឆ្នាំទៀតណាទៅដើរបោកអាវផ្ទះគេទៅធ្វើផ្ដាំងធ្វើអីទៀតណាក៏បានគួរតែម្នាក់ឯងទេទៅដើរគូអ្នកស្រុកអ្នកភូមិហ្នឹងសម្រាប់ធារាប្រវត្តិដែលមានសង្សារចាមុនមានប្តីអត់មានប្តី16ឆ្នាំមានប្តីមកដើរបោកអាវគេតាំងពីអាយុ9ឆ្នាំ10ឆ្នាំស៊ីឈ្នួលស្ទូងគេមនុស្សចរិតសម្ពុតក្នុងទូតាំងពីតូចចេះមានសង្សារមកពីណានិយាយទៅអត់តាសួរពួកម៉ាក់ខ្ញុំអ្នកដែលរស់នៅរៀនជាមួយទៅតាសួរនៅស្វ័យប្រវត្តិទៅសួរពីប្រវត្តិខ្ញុំទៅសួរប្រវត្តិខ្ញុំទៅហើយខ្ញុំមានប្តីណាប្តីខ្ញុំណាគេគ្រូសាខ្ញុំណាគេខ្ញុំប្រាប់ទាំងអស់ណាអ្នកស្រឡាញ់ខ្ញុំណាគេនេះខ្ញុំប្រាប់ឲ្យទៀតជួបគ្នាបានប៉ុន្មានខែខ្ញុំប្រាប់ទៀតបងប្អូនយល់ខ្ញុំអត់ចេះលាក់ខ្ញុំអត់ចេះកុហកគេទេណាខ្ញុំប្រាប់តែនេះគ្រូសាខ្ញុំទី1គ្រូសាខ្ញុំទី2នេះហើយនេះអ្នកម្នាក់នេះធ្លាប់ស្រឡាញ់ខ្ញុំ
ខ្ញុំប្រាប់តាខ្ញុំប្រាប់ហើយមិនបាច់ចោទខ្ញុំមួយណាគេណាគេហើយព្រោះខ្ញុំអត់ដឹងម្នាក់ឯងទេខ្ញុំប្រាប់តាខ្ញុំអត់ដឹងម្នាក់ឯងទេខ្ញុំចង់បានមនុស្សដែលមើលថែខ្ញុំបានហើយមិនបាច់មានក៏បានហើយខ្ញុំអត់ចង់បានអ្នកមានទេខ្ញុំនិយាយហើយខ្ញុំអត់ខ្ញុំប្រាប់ជាមួយគ្រូសាខ្ញុំម៉ែឪខ្ញុំថាខ្ញុំធ្លាប់ស្គាល់ប្តីអ្នកមានហើយខ្ញុំពិបាកទទួលអារម្មណ៍នឹងយកណាអញ្ចឹងម៉ែម៉ែឪខ្ញុំបាច់បង្ខំឲ្យខ្ញុំយកគេអ្នកមានទេខ្ញុំចង់បានអ្នកណាគេដែលទទួលស្គាល់ខ្ញុំជាខ្ញុំមិនមានអីកណ្ដោចាប់ដៃគ្នារស់ស៊ីទៅមុខតែប៉ុណ្ណឹងកុំក្បត់ខ្ញុំបានហើយកុំបំពានខ្ញុំបានហើយសែតដល់ហើយស្រឡាញ់គូបងផងឥឡូវមកចង់ទៀតសរសើរប្អូនធីរ៉ារឹងមុំផងហ្នឹងហើយបងបងគិតមើលមើលបងឲ្យខ្ញុំខូចចិត្តដេកយំរាំរៃម៉េចថតដាក់មុខកាមេរ៉ាអញ្ចឹងម៉ែខ្ញុំថ្ងៃនេះយកប្របាចិត្តណាចង់ឲ្យខ្ញុំចង់មែនហ៎ចង់ឲ្យខ្ញុំចង់មែនណាគេទៅសារនោះហ៎ហ៎ណាគេទៅសារញញឹមមួយមើលបងស្អាតចូលតំណែងចែកចាយចំណាក់150បង150សរសើរម៉េចមានរឿងដេកកម្មត្រៃទៅទៅជាមួយរឿងហ្នឹងមែនផឹកស្រាទៅនិយាយរឿងខ្ញុំហើយប្រាប់គេហើយថាមកពីបងសវឹងនិយាយជ្រុលមាត់ម៉េចបន្តស្រាយកស្រាដាក់មុខមែនហើយចាំមីនេះសវឹងនេះយំហោហោពួកហ្នឹងរត់ឡើងពេញផ្ទះទាំងអស់ដែរនិយាយរឿងអីអត់ពេលខ្លះខ្ញុំអត់ចង់បញ្ចេញទឹកភ្នែកខ្ញុំឲ្យកូនចៅខ្ញុំខេងទេបងប្អូនយល់អត់យើងជាមេគេបើយើងអត់រឹងមាំអ្នកណាសង្ឃឹមពីយើងអូនស្រីធ្វើសក់តាំងក្នុងសាលឆ្នាំ2007ធ្វើការរោងចក្រប្រាក់ខែ30ដុល្លារទេបងហ្នឹងហើយអ្នកដែលគាត់ធ្វើឆ្នាំហ្នឹងគឺគាត់ដឹងហើយមាសមួយជី10មួយជី40000ទេមាសមកជី40000នៅឆ្នាំហ្នឹងផ្ដាសាយមែនអូយក្អកមកហើយនេះផាន់ហើយក្អកមកហើយក្អកផ្ដាសាយមកខែលោហាត់បាត់សោះនេះបងអើមានបញ្ហាយចាំយំអើធ្វើអីកើតទេមើលយំឲ្យពិបាកចិត្តចឹងមែនអញដើរផឹកដើរស៊ីដើរផឹកដើរស៊ីបន្លប់ចិត្តខ្លួនឯងទេណាបន្លប់ចិត្តខ្លួនឯងទេនៅយល់នៅយល់បងមើលយូរយូរទៅស្អាតណាស់អរគុណច្រើនបងអរគុណច្រើនខ្ញុំឆាតទៅកាងទៀតអាកាងទៀតអ្ហ៎ពីបច្ចាំងពួកមកម្ល៉េះសំអញ្ញាមកមកទេយល់ទេឯងខ្ញុំនិយាយថ្ងៃហ្នឹងឲ្យអស់ហើយឈប់ stop ថែសុខភាពផង idol ខ្ញុំមិនដឹងរឿងអីរវល់តែស៊ីឈ្នក់ស្ទូចត្រីទូសនៅឆ្នាំណាមាសមួយជី40000អូន2005ហ្នឹងបងមួយជី40000តើមកបងហ្នឹងតែ40000 50000អីទេស្រឡាញ់ចាយអរគុណច្រើនបងអរគុណចូលមកបង្រៀនបង
អូនបងទុកឆ្អែតទៅតើបងទុកឆ្អែតទៅបងទុកឆ្អែតទៅបងអត់មាននិយាយអីទាំងអស់ហើយបងតែទៅលួងបងតែទៅឆាតទៀតនិយាយយូរយូរបងអ្នកខុសវិញមិនមែនគេអ្នកខុសទេនិយាយយូរយូរគឺបងអ្នកខុសបងមានប្រុសយល់អត ហើយមួយទៀតថាខ្ញុំនិយាយយកតែខ្លួនអាល្អតែខ្លួនឯងហ្នឹងស្អីគេស្រីអីគេស្រីអីគេនេះស្រីណាងហីស្រីណាស្រីណានេះខ្ញុំអត់ឃើញខមមិនអូនណាបងអត់ចេះនិយាយយកល្អតែខ្លួនឯងទេប្រវត្តិសំផឹងថាសំផឹងប្រវត្តិស្រីខូចថាស្រីខូចប្រវត្តិប្តីពីរថាប្តីពីរណាហើយសួរប្តីបងគ្រួសារបងបងអត់លែងឆ្លុះគ្នាប្តីពន់បងហ្នឹងណាអ្នកដែលស្គាល់ពីបងណាអ្នកដែលស្គាល់បងនិងគ្រួសារបងដឹងបងអត់លែងគ្នាជាមួយប្តីបងដោយសាររឿងស្នេហាទេស្ដាប់ឲ្យតន់បងពីរអ្នកប្តីប្រពន្ធបងចែកគ្នាមិនមែនបងឆ្លុះគ្នាមួយប្តីបងនៅមួយឆ្នាំតមួយឆ្នាំបងអត់ដែលឆ្លុះគ្នាមួយប្តីបងហ្នឹងណាតែគាត់ត្រូវមានទំនួលខុសត្រូវគ្រួសាររបស់គាត់អញ្ចឹងគាត់ត្រូវទៅទំនួលខុសត្រូវគ្រួសាររបស់គាត់ចាស់ណាហើយបើខ្ញុំអត់និយាយគឺគេថាខ្ញុំមានប្រុសយល់ទេខ្វះក្តោអត់បានយល់ខ្ញុំនិយាយទេខ្ញុំអត់ចេះសំដែងនៅមុខបណ្ដាញសង្គមទេអូនអញសុខចិត្តអត់មនុស្សដែលពុះតែមួយគ្នានេះហ៎សុខចិត្តអត់ដែលពុះមួយគ្នាអោបថោបនៅមុខបងមកអូនអញសុខចិត្តអូនអញធ្វើចិត្តបានអត់ហើយបងតោះកាយបាន2ខែឲ្យគាត់ដឹងខ្លួនឲ្យគាត់កាយតើអូនអញឃើញគាត់កាយអីខ្លះអូនអញឃើញកាយអីខ្លះបានថាបងនិយាយយល់ល្អតែខ្លួនឯងហ៎ទីផ្សារថ្មីអីគេខ្លះអាយឈូបច័ន្ទពូម៉ាឲ្យល្អទៅណាពូម៉ាអាបើលើអត់មានកត់គូហើយនេះហើយលើហើយខ្ពស់ជាងគេតែបាយទៀតគ្រាន់រាប់កុននេះហើយខ្លះយល់ទេណែប្រឹងជាមួយណែលោកឲ្យដល់ចុងថ្នោតប្រាប់មនុស្សស្រឡាញ់មាត់និយាយចេញពីមាត់ស្រឡាញ់ស្រឡាញ់តែទង្វើគ្មានកុំជឿមកប្រាប់ណាអ
ាមាត់ស្រឡាញ់តែទង្វើគ្មាននេះកុំអីសោះកុំស្រឡាញ់ឲ្យសោះជឿហើយកុំមកខមមិនថាខ្ញុំនិយាយយកខ្លួនឯងខ្ញុំមិនចេះនិយាយយកលោខ្លួនឯងទេយូវីមកទី10ដុល្លារ215បងបងខ្ញុំធ្វើចិត្តពេលដែលខ្ញុំធ្វើចិត្តឲ្យសុបាយខ្ញុំទៅញ៉ាំអីជាមួយកូនចៅខ្ញុំស្វឹងយំខ្ញុំអត់បង្ហាញនៅមុខបណ្ដាញគេថាខ្ញុំហ្នឹងផឹកស៊ីអត់ខ្វល់ពីស្ទេខ្ញុំទៅដើរផឹកស៊ីជាមួយកូនចៅខ្ញុំចាប្រើអារម្មណ៍សុបាយមួយដែលអត់គិតគេថាខ្ញុំហ្នឹងផឹកស៊ីអត់គិតពីគេមើងយល់អត់មិនយល់ទេអ្នកណាដែលស្លាញ់ក៏អ្នកចង់ឯអ្នកដែលស្លាញ់ទៅខ្លាចបាត់បង់តែគេអាយនិយាយតែតង្វើរបស់គេគេធ្វើឲ្យមើលអញ្ចឹងអ្នកដែលខមមិនខ្ញុំយល់ថាស្លាញ់គ្រប់ត្រូវហ្វីតឲ្យខ្ញុំស៊ីបមួយគ្នាតាស៊ីបខ្ញុំយល់ស៊ីបណាស៊ីបមួយគ្នាហ្វីតមួយគ្នាខ្ញុំយល់បងប្អូនត្រូវយល់ពីបញ្ហាឡើងហ្នឹងផងណាយល់ទេបាទអត់ទេបងណាកុំឲ្យខ្ញុំមកមកអង្គុយអីគុយឡាយយកបយូដើម្បីលក់លែខ្ញុំអត់ចេះទេវាស្គាល់ខ្ញុំតាំងពីដើមដងហីអឡាបងប្អូនមើលខ្ញុំ2ឆ្នាំនេះខ្ញុំទៅតាក់ញ៉ៃញ៉ៃមួយដាក់គេណាហើយមូលហើយសុកសុកបានខេបបានខ្ញុំចឹងទៅណាដែលមិនទៅទីនេះបងប្អូនមើល TikTok មើល Live ទៅណាដែលមិនទៅទីនេះហ៎អងកុំយកការប្រច័នមកលាយឡំនៅក្នុងការរស់ស៊ីឲ្យមុខចំនួនអត់ទៅមុខគាត់ស្រឡាញ់អូអូនឯងកុំយកការប្រច័នមកទេមានអាប់ចាំជាងបងឯងបងធ្លាប់វាយស្រីបងដេឡើងប្រហែលឆ្នាំនឹងបងក្រៅប៉ុណ្ណឹងហ៎ប៉ុណ្ណឹងទៅស៊ូអ្នកនៅប្រវត្តិសម្រាប់ធារាធ្លាប់វាយវាយស្រីប្តីបងអត់បងវាយដេប្រហែលឆ្នាំមានអាស្លាញ់ជាងបងឯងអូតែបងអត់ដែរនិយាយហើយបងអត់ដែរនិយាយថាស្រឡាញ់ម៉ែឪបងតែបងបញ្ចេញទង្វើឲ្យម៉ែឪបងខេយល់អត់អីមែនមកយកអារម្មណ៍ប្របាក់ចិត្តទៅតម្លាក់ខ្លួនទៅជាមួយនឹងការប្របាក់ចិត្តអរស៊ីអីហើយយើងត្រូវរកអ្វីដែលថ្មីធ្វើ content ថ្មីធ្វើមួយអាវ៉ាន់ដាណាស្រឡាញ់ប៉ិតខ្លាចបាត់បង់ក៏ប៉ុន្តែបើស្រឡាញ់យល់តែអារម្មណ៍ខ្លួនឯងនោះគេហៅថាមនុស្សអាត្មានិយមត្រូវបងត្រូវប
ខ្ញុំ fan 3 ឆ្នាំហើយអញ្ចឹងបានថាបើអូនឯង fan 3 ឆ្នាំអូនឯងឃើញបងដែរទៅណាម្នាក់ឯងហ៎បងទៅណាម្នាក់ឯងអត់អូនឯងនិយាយមកបងអូនឯង fan បង3ឆ្នាំអូនឯងដែរឃើញបងទៅណាម្នាក់ឯងហ៎ហាបងដែរទៅណាម្នាក់ឯងអត់អូននិយាយមកនិយាយឲ្យអារម្មណ៍ប៉ិតណាកុំនិយាយបំពេញបាញ់ចែកឲ្យត្រូវខ្ញុំអត់ត្រូវគ្នាវិញទេបងខ្ញុំអត់យកស្រីទេខ្ញុំអត់យកស្រីខ្ញុំនិយាយទៅខ្ញុំយកវិញខ្ញុំមិនថាអត់យកស្រីទេឲ្យតែគេស្រឡាញ់ខ្ញុំស្រីក៏បានស្រស់ក៏បានតែឲ្យមនុស្សហ្នឹងឲ្យដឹងពីចាឲ្យដឹងពីខ្ញុំទុកតរៈខ្ញុំណាឲ្យដឹងពីសុខទុក្ខរបស់ខ្ញុំថាខ្ញុំមិនសុខភ្នែកមច្ចរាជគាត់មិនមែនប្រច័ណ្ឌធម្មតាធម្មតាទេគាត់ចិត្តចង្អៀតហើយគាត់គិតតែរឿងប្រច័ណ្ឌទេហើយប្រច័ណ្ឌគ្រប់មនុស្សប្រច័ណ្ឌគ្រប់មនុស្សអ្នកដែលនៅជាមួយខ្ញុំគឺគាត់ដឹងហើយកូនចៅខ្ញុំនៅមួយខ្ញុំគឺគាត់ដឹងណាគឺដឹងហើយមនុស្សខ្ញុំចូលចិត្តលេងខ្ញុំអត់អោទេបងអើយខ្ញុំអាក្រក់ណាស់ខ្ញុំប្រាប់ចឹងបើខ្ញុំមនុស្សល្អមិនមែនគេទៅចោលខ្ញុំទេខ្ញុំហត់នឹងជីវិតនឹងជាង12ឆ្នាំហើយហត់មែនតែមក5ឆ្នាំដែលស្គាល់បងមិនដែរប្រែប្រួលអ្នកដែលគាត់ស្គាល់ខ្ញុំតាមដានខ្ញុំពេលដែលខ្ញុំលេងជាមួយគ្រូសាខ្ញុំក៏ខ្ញុំមិនដែរយកមកឡាយនិយាយដែរបងប្អូនមើលចុះតែនេះ fan ណាគាត់ស៊ីបប៉ុន្តែគាត់ចូលខមមិនខ្ញុំអាក្រក់ពេកស្តីខ្ញុំអីបើអូខេមកម្នាក់អីស្រីទូចអីគេស្រីទូចនេះណាអ្នកដែលស្គាល់ពីខ្ញុំគឺគាត់ដឹងហើយបងគឺគាត់ដឹងពីខ្ញុំថាខ្ញុំជាមនុស្សបែបម៉េចខ្ញុំអស់សង្ឃឹមហើយខ្ញុំបើចាយឈប់យើអត់ទេស្រីប្រុសយើទាំងអស់តែមើលអតចរិតសិនមើលអតចរិតសិនសុំមើលពីអតចរិតសិនចូលចិត្តធ្វើឲ្យគេសប្បាយតែការទុកខ្លួនឯងអ្នកដែលគាត់ស្គាល់ខ្ញុំគឺដឹងហើយថាខ្ញុំជាមនុស្សបែបម៉េចខ្ញុំអតចរិតបែបម៉េចខ្ញុំមកដែរយំនៅមុខកូនចៅខ្ញុំពេលខ្លះខ្ញុំពេលខ្លះខ្ញុំពិបាកចិត្តពេកណាខ្ញុំធំមិនផឹកអោយស្រវឹងហើយខ្ញុំយំហ្មងដល់ពេលព្រឹកឡើងខ្ញុំថាយកមិញស្រាទេយកស្រាដាក់មុខទៀតកាប៉ាត់ខ្លួនឯងចង់យំសោះនិយាយម៉ែណាទៅប្រាប់កូនចៅថាអត់ទេយកមិញស្រាអ្នកបជាអញទេមិនអញយំតែប៉ិតយំខ្លួនឯងតែយំខ្លួនឯងឯងស្រឡាញ់ចៃធារាម្នាក់ឯងពិបាកមើលបងហើយសែតណាមានណាអត់មានទេកុំសែនបងអត់សែនហ្នឹងអូនឯងសែនទៅអី